រលានយន្តហោះស្អាតជាងគេបំផុតនៅលើលោក3ឆ្នាំទទួលអ្នកដំណើរ52លាននាក់និយាយពីប្រលានយន្តហោះស្អាតគេប្រកាសជានឹកឃើញដល់ប្រទេសសិង្ហបុរីដែលមានប្រលានយន្តហោះចាងជីក៏ប៉ុន្តែបច្ចុប្បន្នប្រលានដែលជាប់ចំណាត់ថ្នាក់ស្អាតជាងគេបំផុតនៅលើពិភពលោកគឺប្រលានយន្តហោះ Dazing នៅក្នុងទីក្រុងប៉េកាំងហើយក៏ជាស្នាដៃមួយរបស់ក្រុមហ៊ុនស្ថាបត្យករស្ត្រីដ៏ល្បីល្បាញនៅលើពិភពលោកគឺ Zaha Hadid ជាក់ស្ដែងប្រលានមួយនេះត្រូវបានសាងសង់តាំងពីឆ្នាំ2014នឹងបានបញ្ចប់ការសាងសង់នៅក្នុងឆ្នាំ2019រយៈពេល3ឆ្នាំនៃការបើកដំណើរការនៃប្រលាននេះគឺទទួលបានអ្នកដំណើររហូតដល់ទៅ52លានអ្នកដោយនៅក្នុងស្ថានភាពនៃវិបត្តិជាក់ស្ដែងនេះគឺជាប្រលានមួយដែលស្អាតតាក់ទងជាមួយនឹងផ្នែកស្ថាបត្យកម្មដោយបានឆ្លងកាត់ស្នាដៃរបស់ស្ថាបត្យករស្ត្រីដ៏ល្បីល្បាញបំផុតគឺ Zaha Hadid ហើយក៏ជាប្រលានមួយដែលត្រូវបានតុបតែងយ៉ាងស្អាតទាំងផ្នែកខាងក្រៅនិងខាងក្នុងអ្វីដែលជាចំណុចទាក់ទាញនៃប្រលានតម្លៃរហូតដល់ទៅ10ពាន់លានដុល្លារនេះគឺដោយសារតែមានសសរដែលមានទម្រង់ដូចជាទឹកហូរចំនួន6នៅក្នុងអគារហើយត្រូវបានបើកជា skyline ដែលអាចឲ្យពន្លឺធម្មជាតិចូលទៅកាន់ប្រលានយន្តហោះតែម្ដងគ្រប់ផ្នែកនៃភាពបត់បែននៃសំណង់មួយនេះគឺបង្ហាញអំពីភាពអស្ចារ្យនិងបង្ហាញអំពីអត្តសញ្ញាណរបស់លោកស្រី Zaha Hadid ផងដែរហើយចំណុចនេះហើយក៏ជារូបភាពដ៏ទាក់ទាញមួយនៅខាងក្នុងនៃប្រលានយន្តហោះមួយនេះដោយសារតែមិនឃើញសសរទ្រនោះទេបែរជាមានទម្រង់មួយដែលមានលក្ខណៈបត់បែនទ្រនៃអាគារតែម្ដងហើយជាក់ស្ដែងផ្នែកខាងក្រៅនៃប្រលានយន្តហោះ Dazing គឺមានរាងដូចជាផ្កាយសមុទ្រនៅលើទំហំដីដ៏ធំរហូតដល់ទៅជាង2600ហិកតាគួររំលឹកបន្តិចទៅប្រលានមួយនេះគឺពិតជាទាក់ទាញមែនទែនតាក់ទងជាមួយនឹងផ្នែកស្ថាបត្យកម្មបើទោះបីជាមិនឃើញពណ៌បៃតងនៅជុំវិញអាគារនៃប្រលាននេះក៏ដោយក៏ប៉ុន្តែអាគារត្រូវបានសាងសង់ដោយគិតគូរទៅលើបរិស្ថាននិងការប្រើប្រាស់ទាញពន្លឺពីធម្មជាតិជាដើមដែលនេះគឺជាចំណុចដ៏ទាក់ទាញមួយនៃប្រលានយន្តហោះដែលត្រូវបានទទួលតំណែងស្អាតជាងគេនៅលើពិភពលោកនេះផងដែរ you